Hello សួស្តីបងប្អូនស្វាគមន៍មកកាន់ Channel MV Aprasma នៅថ្ងៃនេះយើងមកបន្តពីទី2រ៉េមប៉ានៃរឿងពិភពថាមពលវេទមន្តបន្តហើយបងប្អូនយើងដែលទៅបន្តថ្មីមិនតបានជួយ Subscribe រួមខាងបងប្អូនជួយ Subscribe អ្នកមួយទៅជតុកថាវិគឺជាកម្លាំងចិត្តមកកាន់ Admin ចឹងដែរអញ្ចឹងឯងកុំឲ្យខាតពេលវេលាច្រើនទៅយើងមកតាមដានទស្សនាសាច់រឿងរបស់យើងតែម្ដងសាច់រឿងចាប់ផ្ដើមនៅទី2គឺកំពុងតែធ្វើដំណើរទៅកាន់តកូលឋានសួគ៌ហូលងនៅបានសម្ដេចឃើញឋាននៅខាងមុខនោះវាគឺជាតកូលឋានសួគ៌ហើយក៏ប៉ុន្តែវាគ្មានបានថាពលកាពីដ៏ខ្លាំងក្លាបើសិនបានធ្វើអ្វីប្រដេះគឺបន្ថយបន្ថែមជីវិតពេកហើយស្អាតនិយាយថាគឺពិតប្រាកដណាស់ហើយម្យ៉ាងទៀតគេក៏បានលើកគេនិយាយតគ្នាថាតកូលឋានសួគ៌វាគឺជាកណ្ដោត្រត់ដែលបានបន្សល់ទុកពីសម័យបុរាណកាលពីអមតៈផងដែរក៏ប៉ុន្តែស្អាតគឺមានល្បិចមួយដើម្បីទាក់ទាញសត្វពស់ឲ្យចេញពីរោងអញ្ចឹងក៏បានឲ្យព្រះថ្មទូចចេញមកព្រះថ្មទូចបន្ទាប់ពីបើកភ្នែកងើបពីដីក៏បានសម្លឹងឃើញថានោះគឺជាតកូលឋានសួគ៌ដូចជាទ្របស្គាល់តាស្អាតភ្លាមក៏បានសម័យរកឹតកាពីមុនដែលនៅទី2នេះពួកគេក៏បានប្រើប្រាស់កញ្ចក់វេទមន្តបាញ់កម្លាំងថាមពលដើម្បីគៀបសង្កាត់មួយក៏បង្ខំឲ្យស្អាតពួកកូននៅវិជាសម្ងាត់ដែលខ្លួនគេបានវឹកហាត់រៀនកន្លងមកចំណែកព្រះថ្មទូចវាក៏មានការផ្សាប់អាសម្លឹងទៅកាន់ហូលងនៅពេលនេះនាងពិតជាស្អាតមែនតែនហ្មងហើយពួកយើងក៏បានបែកគ្នាជាច្រើនឆ្នាំកន្លងមកហើយតែនាងនៅខ្ញុំដែរទេប៉ុន្តែក៏ត្រូវបានស៊ីមកកញ្ញររបស់ស្អាតប៉ែហើយព្រះថ្មទូចនិយាយផងដែរជុំលោកបងពួកយើងទៅពីគឺជាបងប្អូនស្រាប់ព្រោះជាមួយនឹងគ្នាមិនលបងនៅពេលនេះមានសង្សារភ្លេចបងប្អូនអញ្ចឹងហើយហូលងនេះក៏អស់សម័យផងដែរពីសម័យព្រះថ្មទូចនិយាយមកពិតជាផ្ដែផ្ដាស់ចឹកដៃប៉ះធ្គាមព្រះថ្មទូចមកតិចទេឡើងប៉ើហើយម្ចាស់ទៀតក៏ធ្វើធ្គាមរបស់វិបាក់ខ្ទេចរួមទៅវាបាននិយាយលោកថាចប់ហើយវីវហើយនៅពេលនេះធ្គាមរបស់ខ្ញុំបាក់ហើយនៅថ្ងៃមុខខ្ញុំគឺមិនអាចស៊ីដុំថ្មបានទៀតទេបានត្រឹមតែផឹកនឹងដំណក់ក្នុងសារទឹកវិញ្ញាណតែប៉ុណ្ណោះរបស់ស៊ីហើយពួកយើងគឺជាមិត្តចាស់ជាមួយនឹងគ្នាដែលបានជួបគ្នានៅភ្នំប៉ាឌូសានមកូណាលបងមានមនុស្សស្រីភ្លេចបងប្អូនយ៉ាងទេវានិយាយមកសំដែងទាំងបងហូតទឹកភ្នែកទៀតចឹងណាសួរហើយបាននិយាយថាហើយមិនអីទេនេះវាគឺជាថ្មវេទមន្តស៊ីវីទៅអានទៅបំបែកនៅរបានថាពលកាពីឲ្យខ្ញុំព្រះថ្មទូចវាពិតជាជាផ្អើលលីនក្របភ្នែកចេញមកទៀតផងចឹងក៏បានទៅស៊ីថ្មវេទមន្តនឹងតើនៅទី2ក៏បានត្រឹមតែអស់សំណោចមុននឹងវាក៏បានបាក់ធ្គាមមិនអាចស៊ីដូនថ្មទៀតបាននៅពេលនេះវាក៏បានស៊ីថ្មវេទមន្តបានចឹងងាយហើយព្រះថ្មទូចបន្ទាប់ពីវាបានស៊ីហើយវាបាននិយាយលើកលែថារបស់ស៊ីហើយទាំងអស់នេះគឺសត្វតែមនុស្សចេតនាបងប្អូនរបស់ពួកយើងជាហេតុដែលធ្វើឲ្យធ្គាមរបស់ខ្ញុំគឺជាសះស្បើយបានយ៉ាងលឿនចឹងហើយនៅពេលនេះវាក៏បានត្រៀមខ្លួនដើម្បីទៅបំបែកនៅរបានថាពលកាពីនិយាយផងដែរទៅគាត់ថាសួរខ្ញុំគឺជាថ្មលេខ1នៅក្នុងសកលលោកនេះបន្ទាប់ពីបានឃើញខ្ញុំហើយពួកលោកទាំងអស់គ្នាប្រកាសជានឹងភ័យខ្លាចអញ្ចឹងហើយវាក៏បានបំបែកនៅរបានថាពលកាពីនឹងមកប្រឡោះនៅទី2ក៏បានចូលនៅក្នុងតកូលថាសួរតែម្ដងតែដែលស្ថិតនៅក្នុងសួនថ្នាំនៅទីនេះក៏មានអសត់ថ្នាំបុរាណជាច្រើនព្រះតង្កើទូចវាក៏បានភ្ញាក់នឹងបញ្ញាទៅស៊ីថ្នាំបុរាណទាំងអស់នេះតែម្ដងទៅព្រះថ្មទូចក៏ដូចគ្នាផងដែរភាសានៅវិញក៏បានចូលចកាន់ឲ្យក្បាំងស្លុបជោគនៅអសត់បុរាណទាំងអស់នេះយកទៅទុកចំណែកឯហូលងក៏ដូចគ្នាផងដែរដូច្នេះអ្នកកាពីដែលស្ថិតនៅសួនថ្នាំក៏បានឃើញផងដែរមិនដឹងថាចៅមកពីណាទេហ៊ានលូតថ្នាំដែលស្ថិតនៅតកូលថាសួររបស់យើងផងបន្ទាប់ពីអ្នកទាំងអស់គ្នាប្រមូលយកថ្នាំបុរាណអស់ចឹងហូលងនេះបាននិយាយថាពួកយើងធ្វើទៅបែបនេះគឺព្រាបានដូចជាចៅសើហើយគឺមិនបានខ្វល់ទេទោះបីយើងគឺជាចៅប៉ុន្តែយើងគឺជាចៅចិត្តថ្វាយប្លន់អ្នកមានជួយអ្នកក្រតាអញ្ចឹងឯអ្នកកាពីដែលស្ថិតនៅសួនថ្នាំគេក៏បានមកដល់ប្រប្រាស់កម្លាំងទៅកាន់អ្នកទាំងអស់គ្នានិយាយខ្លាំងតាពួកឯងមកពីណាហេតុអ្វីបានជាមកលួចថ្នាំនៅតកូលថាសួររបស់យើងចឹងមិនខ្លាចងាប់ទេអីស្អាតនៅវិញក៏បានចាប់ដៃហូលងងើបឆាឡើងនិយាយថាហោគ្រាន់តែជាមនុស្សកប៉ិកប៉ុកពី3នាក់ទេអីអញ្ចឹងឯអ្នកទាំងអស់គ្នាពួកគេក៏បានផ្ដល់កម្លាំងបាញ់ទៅកាន់ស្អាតស្វាយក៏បានលើកដៃមកចំហៀងតបតួជាមួយនឹងកម្លាំងអ្នកទាំងអស់គ្នាបានយ៉ាងងាយហើយពួកគេក៏មានការផ្សាប់ចុំម្នាក់នេះគឺជាអ្នកណាគេចាក៏ចុះកន្លងតាមស្មាតថានេះប្រកាសជាហួងហើយដែលបានយកឈ្នះស៊ើយយូការពីលើកមុនចំពួកគេពិតជាភ័យខ្លាចមកដល់ខាប់ពេលច្រើនទេស្វាយក៏បានប្រើកម្លាំងបាញ់សម្រាប់អ្នកទាំងអស់គ្នាអស់ប្រមាណអ្នកគឺនៅសល់តែម្នាក់នេះតែប៉ុណ្ណោះគឺទៅឲ្យគេទៅរីកាដំណឹងនេះទៅកាន់ចាស់ទុំនៅតកូលឋានសួគ៌ម្ចាស់ទៀតក៏បានចកចៅវេទមន្តរបស់ពួកគេយកមករក្សាទុកផងដែរអញ្ចឹងអាម្នាក់ហ្នឹងក៏បានបញ្ចប់បញ្ញាទៅរីកា5ចំណែកឯយន្តស៊ីនៅវិញគឺស្ថិតនៅច្រកជិញជោតដែលស្ថិតនៅក្នុងទីក្រុងនៃតកូលឋានសួគ៌ម្នាក់នេះក៏បានសម្រាប់ខ្លួនហោះមកចើលឿននិយាយខ្លាំងហួងគេក៏បានត្រឡប់មកវិញទៀតហើយយូស៊ីនឹងពិជាផ្សាប់នេះបានគិតហើយថាប្រកាសជានៅថ្ងៃនេះនឹងមកដល់ប៉ុន្តែនាងមនុស្សស្មានដល់ទេថានៅថ្ងៃនោះគឺមកដល់ឆាប់លឿនបែបនេះឡើយដូច្នេះលោកយីគីស៊ីនឹងចាត់ទុំនៃតកូលឋានសួគ៌ក៏បានចេញមកហើយស្វាយក៏ដូចជាហូលងក៏បានមកដល់ផងដែរអញ្ចឹងសិក្សាទាំងពីរពួកនេះក៏បាននិយាយសួរយូស៊ីនៅពេលដែលខ្ញុំបានដឹងថាហួងគេក៏បានចាប់ជើងឯកលេខលេខ1នៅក្នុងទឹកដីអមតៈបុរាណកាលពិតដែរទេយូស៊ីនេះគឺបានថាໄວឡើយបានត្រឹមតែងូកក្បាលលោកយីគីស៊ីក៏បានដើរទៅមុខហួងកាលពីមុនខ្ញុំពិតជាមិនបានធ្វើរឿងគ្រូសំតែទៅកាន់ឯងពិតមែនហើយហេតុអ្វីបានជានៅពេលនេះឯងគឺហ៊ានត្រឡប់មកវិញបង្កបញ្ហាកាន់តកូលឋានសួគ៌របស់ខ្ញុំទៀតអញ្ចឹងស្វាយក៏បានចុចមួយសម្លឹកប្រតិកម្មហូលងយន់មួយសម្លឹកហ្នឹងវាក៏មានស្មារតី
เพียบอากาศปิสวัสดิเพียบระบบโฮลิงเกอร์บ้านหนึ่งบางปรับโฮลิงเกอร์อารมณ์จำเกในตัวนี้สันตาซาคลุนเกกับสำหรับคลุนฮาลังเลือยืดจมูกหนึ่งหรือยืดคิซีต่างกลมหังตะโกนทางสู้คือทรบันฟื้นเรื่องเหมือนกูซ้ำดำมาเลยขยำหากขยำโมเดลเป็นนี้คือใบดอกคอเตอร์หรือร้านแต่บางการล้างมาเลยขยำกาปีมอนเสียเป็นนี้แต่บางคืนจังนิมปจิฟจป้าโรยใจในวันเด็กขยำบานเลยทำมาลูกเหมือนนั้นคือเล่นดูกาปีมอนเดือดท้ายกับลังระบอกเกคือคลั่งเข้าปีมอนได้สละถ้าจะพูดเลยยืดคิซีกดกึมปันฟอเตใจสลายใบบารามไล่ได้เลยยืดกับมีกบุญในกับการบานทาโปกาปีไอกาปีที่กระต้องระบอกจนต่างหมู่บ้านจังกดกับบานเจงติดกระได้นั่นยืดจมูกเสียหายอันละตาโดยการปีมอนไอก็มีลูกกรูระบายซิลิลินกาปีเนปนี่ลูกกรูระบายเหมือนเนยจังไงไอคือเตแต่สลับในขนมกระดับใบระบอกขยมซาเนวิงกึมปันฟอเตบรรจังกำลังให้กับบานยืดกลางท่าโดยการปีมอนขยมคือสตันในขนมกระตีประมวยให้ลูกใจเนวิงคือสตันในขนมกระตีประใบก็ประทานเนปนี่ขยมคือคอปี้การเลือกมอนจังไงสบายกับบานปลาดมเปลืองนิกริจดวัดจมูกนั้นลูกใจคือซีก็บานตบโต้ในบานปลาแสดงปิงจับดมเปลืองนิกริระบาดสบายจ้าจังไงสบายกับบานปลาวิจิตตังอ๋อรู้จะบานบรรจุนี้บองกัดจินจีสัตอันตรีเมียมวยกบาลเสียสายไปในนี้ในปัจจุบันรำสลายชาวลุยใจลุยใจโดดถอยตลอดบังเวงเมาปนตายยันนักได้คือวิจิตเปิลหายสนายปิงกับตระบันใบเตยให้กับบันไว้ลุยใจคิซีหลังปังตัวละจมขังกระมกเปียลุยใจคิซีในปีนี้ก็ปัจจุบันรู้บุจันทึนงอมันไอคิลุนตนาติบานเตส่งวอเสียหายในกลางไว้ขมายเล่นโตจังหวัดไอขยมพองโดยการประมุ่นขยมกระดังเขาหายซึ่งคำตาในกลางก็มีจุดสนับโปรนในพองสวายกึมปันฟอเตติ้งจักดามันตัดดาลุยใจเมาให้บันสมัยนักกิดการปีมอนได้ลุยใจมันได้นักการปีมอนก็มาประกำลังไฟสกิปสกอตเกตตัวเป็นดำจักนึกวิจิตสำงัดแต่ในปีนี้คือวิจิตเปลหายประดามันตัดดาลุกัดบปงกระบอกกอดเชื่อมกดเฟยก็อะไรปัสสับซ้อนจังในต่างออกนี่ปกติปิจิตต่อสลับในกระดงจันสวัสดิ์บันใจคลังหรือกลัวในที่บางพอดขึ้นกับบันสลับมนุษย์เป็นนั้นโดยตัดได้ระบอกขยมตัวหายมนุษย์ต่างออกนี่ปกติบันตลับจนในกระดงตีกระดงเว้นโดยใจตั้งลูดตอมท่าจงไรแมนการปีมอนโกนาปุยเจิงเมื่อจัดลุบล้นเก็บสกอตทวังแต่ไปโดนดันด้วยวิจิตสำงัดระบอกเกย์บะมันจังเตตะโกทางซัวก็มันเตยรงก็ต้องมันไตรแบบนี้ไล่ฮักบางซัวจังซีนี่ก็เป็นตำนานตำนองจุดสนัดจมูกหนึ่งควางพองได้ตามเมื่อวิธีศาสตร์สมัยห้างเราถอยตัววิ่งบานได้เตะใต้ประเดี๋ยวจามเซมเซนติดกึ่งปันฟอลไล่ห้างอามันนั้นก็บ้านสำหรับเราใจเคซีก็ดูจีพลันนั้นตรอสมัยระบบปุยเจิงพองได้ปุยเจิงก็มันได้ลึกเลยอย่างบานเตะก็เตยแต่สำหรับนูมันนั้นหน่อยบ้านฮักบางก็ตลอดลุตาสไนโกดในจินตนาการปีนี่ตะโกทางซัวคือกระปงแต่ร้อนระบบจนถึงงอปุยเจิงคือมันอารมณ์ขันตลอดกดกระปงแต่สำหรับวิชาบาระบบเตะจำในแกสิทุกโดยกินพองได้คือมันสตัดในตะโกทางซัวเตะแต่ปุยเจิงที่เฟื่อไว้ในปีนี้เตะเปิดสมัยปุยเจิงมันอาจจะใช้ปัญญาต่างในบ้านแต่ตะโกทางซัวระบบปุยเจิงก็เป็นมุกมอเตอร์ไว้ปุยชมมุกจมูกนึงในต่างออกนี้แต่สตัดเนื้ออาณาจักรคันเลยนี้จำในแกสิฟ้ากับบานจีคลังเอาในต่างออกนี้บ้านลือสิทุห้าหนึ่งในกับปีนี้ตะโกทางซัวคือสตัดในที่นั้นเอาปกติปีเจิงเมาบาบันจังเตะขยมสำหรับในต่างออกนี้สตัดในตะโกทางซัวต่างออกหายในบ้านสลับลือเปียสมัยบ้านสวรรค์ยีกับเรียมแบบนั้นกดเฟยในต่างออกนี้คือการตะคังเตะท้ายยังปุยเจิงกุนันแต่บัช่างจมูกในเสียในเป็นได้จะปุยเจิงซีนี่คือปันกันจังเตะโดยกับไปมอนวิกจิกมอระบบปุยเจิงเตะมีจุดหลุดล้นแต่ไปโดนตามมันจกเนื้อกำลังตราหรือมวยก็วิจิตสำคัญระบอกก่อนถ้าเป็นสมัยในเป็นปุยเจิงที่ฟูไว้ไปเดาได้ตะโกนทางสู้ระบบปุยเจิงหนึ่งตระบันบอมพลายหายแต่เสียสายในนี้นี่คือปันฝ่ายพิสมัยระบบเจิงซีในเจมอกเตะในเจมอกคือพิสมัยไปได้จังปริจาปกติบางปลากำลังบ้านตึกการอุปกรณ์ในการบอกกันในขังเล่ห้างกระทุ้ที่กระดองทางสู้ตะมุกกระเมงจรณะวิกมาตำริบคณีบอกการจินจิรูปมนุษย์จนดอทมวยจะโพสต์หนึ่งโฮลิงกับบานฮอตมอกสวัสดิ์กับบานปกติกระจับวิตามินไอโฮลิงจะเดือดสาตกหนึ่งปราบราเตอร์โฮลิงนิกบานจากวิตกมันจันที่กระเมงกาฟชับอาพงได้ก็มนุษย์สมาธิที่กระดองทางสู้กระเมงกบุญกรรมกัดดอกอาจารย์บามนีเตเสื้อให้กึมบานฟาเตกระถางกบุญกรรมกัดต่างอันนี้วิกเมนไว้อาจารย์เตวิกราธิจิกบุญกรรมกัดจะได้จับแต่ปนเนาะจึงให้กบานปราบกำลังบอกการจินจิประกาศเปิดจิตรันจินติดตุบสกัดจมูกกำลังจะปีกบุญกรรมกัดบานเมาจังกำลังจินปีกบุญกรรมกัดมันอาจตบโตจมูกกำลังดาวสายบานเตเสื้อตั้งปีปุ่นนี้ปัจจิมีกาฟชับอาระยะปีประมาณชั้นบางกลมพอเตอร์แต่ปนเนาะห่วงมนุษย์นั้นนั้นก็มีพิบริจบันคลั่งไวแมลงจังเตถ้ามันจูบชัดเตตะโกทางสู้ระบบปูยังตะมูปกชินันตระบันบ่มพลายจุดสีในบางจีบันดงเตียนทางกรุ๊ปจังตังออดโดยสารแต่ปูยังเตระบานเฟือบานเสียหายบันดงให้บันดงเตียนจังจีฮัดได้ตัวเราในกรุ๊ปมันไตรแบบนี้ถ้ามันจันเตียนในบานดังทางสร้างเกี่ยมันจะมนุษย์สายเปลือยสายโคเคอร์เตเรื่องตังออนี่เกี่ยปกชิในมันจิตทอมเมตาให้จังไงเปลี่ยนอุปกรณ์ในการป้องกันในติกรงทางสู้กับบานจับดาวดำนาการบันดงเตียนจำในไอกลือชุนในข้างกลางกับบานดำนาการโดยคณีพองได้พบเป็นแต่ดังกำลังทำบนวิตามินดอกจ้าจะเพื่อสร้างกับมีการเงินชงตัดตึงจมูกดุมพลึงวิญญาณโบแปบร้อนในตะโกทางสู้กับมีประมวยเรื่องตังออนังปกชิมีระบายจังไงหุ่นเงากับบานปลากระเจาะวิตามินจินเตอร์ปนิดเมื่อกับบานสำลังขึ้นทางนึกจีสีทูได้กระปองแต่ปลากำลังบอกการจินจิตดุมพลึงวิญญาณโบแปบร้อนในตะโกทางสู้แต่งประมวยได้ใบบาบัชกษาภายในตบัดซ้ายอเมนพิบเผยคลายสวัสดิ์บานขึ้นทางนึกจีสีทูจังกับบานสำลังคลุนเก็บปิดดุมพลึงตังออนิบใบเมาส์ตั้งใจจมูกในสีทูในขังเล
លើសិទុបានជាខ្លាំងអឡតាដោយការពីមុនខ្ញុំបជាស្ដីក្រោយមែនតែនគឺមកគុណណាមានចិត្តធម្មតាលើកលែងជីវិតឲ្យឯងរស់នៅឲ្យឯងមានកម្លាំងខ្លាំងក្លាបែបនេះឡើយស្វានៅវិញគឺបជាខឹងតែចឹកដើមតាដែលលូនៅបានប្រាប់ប្រាស់កម្លាំងនឹងជាខ្លាំងហោលោកគឺមានចិត្តធម្មតាលើកលែងជីវិតឲ្យខ្ញុំមកពីស្បែករបស់លោកនិយាយមកប្រែផ្ដាស់ពេកហើយក៏បានសម្រាប់ខ្លួនទៅវិញបំបែកនៅឃ្លោកវេទមន្តរបស់សិទុខ្ទេចក៏ដូចជាចាក់សិទុមួយដៅអមតៈដែលលូផងដែរទលេសាស័ព្ទរូបរាងកាយរបស់គេខ្ទេចប្រជាចាទាំងអស់ដែលស្ថិតនៅតកូលថាសួរពួកគេពិតជាខ្ជិបអើមនុស្សស្មានថាសិទុក៏ត្រូវបានស្លាប់របស់ជីវិតដោយងាយបែបនេះទេនៅពេលនេះទីក្រុងថាសួរទៅមកក៏ត្រូវបានបាក់បែកប្រជាចាដែលស្ថិតនៅតកូលថាសួរក៏បានឲ្យយន្តសេហើយយន្តសេគូណាតែចេញទៅនិយាយពិភាក្សាជាមួយនឹងហងទៅតែមានវិធីសាស្ត្រដ៏ស្រេចអ្វីដែរអនយន្តសេនឹងបានតម្រាក់ទៅមកចោលហើយក៏បានស្មាននឹកគិតការពីមុនស្វាក៏បានលះបង់ជីវិតដើម្បីការពារសុវត្ថិភាពរបស់នាងតែចុងក្រោយមនុស្សដែលស្ថិតនៅទីកូនថាសួររបស់នាងធ្វើរឿងមកកប់ដីទៅកាន់សៀហៅអញ្ចឹងនៅពេលនេះនាងគឺគ្មានជម្រើសអ្វីក៏បានទៅជួបសៀហៅចំណែកឯសេសាទៅពីនេះក៏ចេញទៅផងដែរប៉ុន្តែនាងគឺបានទៅជួបសៀហៅទេប៉ុន្តែគឺមកជួបជាមួយនឹងអ្នកការពារដែលស្ថិតនៅទីកូនថាសួរយល់ទៅរាយការណ៍ប្រាប់រឿងគ្រប់យ៉ាងទាំងអស់ឲ្យគាត់បានដឹងអ្នកការពារស្ថិតនៅទីកូនថាសួរក៏ពិតជាខឹងយល់ទៅហងអាម្នាក់ហ្នឹងគឺពិតជាក្អេងក្អាងហ្មងហើយហ៊ានមកបង្កបញ្ហាដែលស្ថិតនៅទីកូនថាសួរសម្រាប់មនុស្សរបស់ខ្ញុំទៀតនៅពេលនេះគឺជាឱកាសល្អរបស់គាត់ហើយនៅក្នុងការសម្រាប់អាម្នាក់ហ្នឹងតែម្ដងគាត់ក៏បានប្រចាំប្រញាចេញទៅចំណែកឯយន្តស៊ីនេះក៏បានចេញមកជួបជាមួយសៀហៅមួយចាំទៀតក៏បានសម្លឹងឃើញថាសៀហៅរបស់យើងគឺកំពុងតែជើងកាន់ដៃ Holinger គាត់ធ្វើយន្តស៊ីនេះកាន់តែឈឺបេះដូងឈឺចាប់កាន់តែខ្លាំងទៀតហើយអញ្ចឹងនេះបានជាប្រាប់ថាប្រទេស Holinger នេះនឹងក៏ភ្លើងតើពួកយើងគឺខានបានជួបគ្នាយូរហើយចាប់តាំងពីពួកយើងបែកគ្នានៅអាណត្តិខាងក្រៅមកម្ល៉េះហើយតែប្រទេសនាងគឺសុខសប្បាយជាដែរទេ Holinger នេះបានជាប្រាប់នេះគឺសុខសប្បាយធម្មតាទេគ្មានបញ្ហាអ្វីកើតឡើងឡើយចុះមើលស្វាយក៏បានដឹងពីចិត្តរបស់យន្តស៊ីនេះពិបាកនៅក្នុងការនិយាយបកស្រាយតាក់ទងជាមួយនឹងរឿងទាំងអស់នេះខ្លាំងណាស់ហើយនាងគណាតែត្រប់ទៅវិញទៅយន្តស៊ីនេះបានជាប្រាប់ប្រជាចាដែលស្ថិតនៅតកូលរបស់ខ្ញុំគឺសូមឲ្យខ្ញុំមកជួបនិយាយចរចាជាមួយនឹងលោកគឺមានវិធីសាស្ត្រអ្វីគឺអាចចរចាគ្នាបានដែរទេហូប្រជាចាទាំងអស់លោកដែលជាអ្នកធ្លាប់ធ្វើបាបខ្ញុំពីមុនមកមែនទេយន្តស៊ីនេះបានត្រឹមតែនិយាយទាំងទៅបាត់ទៅមកចោយល់ទៅទាំងអស់នោះគឺសារតែកំហុសនៃតកូលឋានសួគ៌របស់ខ្ញុំហើយក៏ប៉ុន្តែនៅពេលនេះលោកក៏បានសម្រាប់ចាស់ទុំនេះតកូលឋានសួគ៌របស់ខ្ញុំពីនេះហើយតើលោកគឺអាចថយត្រឡប់ទៅវិញបានដែរទេតែចំពោះស្ហែកបាននិយាយថាយន្តស៊ីនាងហានខ្ញុំគឺជាមនុស្សដែលមកពីអាណាចក្រក្រមអញ្ចឹងខ្ញុំគឺមិនចង់ឲ្យនាងពិបាកទេហើយបើសិនបានតែសេងមកនិយាយបញ្ចុះជាមួយនឹងខ្ញុំប្រកាសណាស់នឹងសម្រាប់ពួកគេហើយតែនាងខ្ញុំគឺមិនសម្រាប់នាងទេក៏ធ្វើយន្តស៊ីបង្ហូរទឹកភ្នែកហើយក៏បានសម្រាប់គិតរឿងពីមុនម្ដងទៀតហើយអញ្ចឹងភ្លាមអ្នកកាពីនេះតកូលឋានសួគ៌ក៏បានមកដល់ឲ្យយន្តស៊ីត្រឡប់ទៅក្រោយវិញទៅដែលគាត់បាននិយាយខ្លាំងឥឡូវតាខ្ញុំគឺមិនស្មានថាឯងមកទីកន្លែងនេះរើសេចក្តីស្រាប់ដោយខ្លួនឯងអញ្ចឹងទេចំពោះប្រជាទាំងអស់ពួកគាត់ពិតជាជាប៉ើថែអ្នកកាពីនេះតកូលរបស់ពួកយើងគឺបានត្រឡប់មកវិញហើយអញ្ចឹងនៅពេលនេះតកូលរបស់ពួកយើងក៏មានក្តីសង្ឃឹមផងដែរអញ្ចឹងក៏បានប្រើកម្លាំងវាយទៅកាន់ស្វាយក៏បាននាំហុលងកិច្ចហើយក៏ដូចជានិយាយខ្លាំងផងដែរឥឡូវតានៅពេលនេះឯងគឺមិនមានព្រះលីវកាពីឯងទេខ្ញុំពិតជាចង់ដឹងណាស់តើឯងគឺគេខ្លួនដោយរបៀបម៉ាញ់ស្វ័យបានប្រាប់ហុលងចំពោះមនុស្សចាស់ម្នាក់នេះខ្ញុំគឺអាចទទួលជាមួយនឹងគាត់បាននាងគុណណាតែរើទីកន្លែងសុវត្ថិភាពលាក់ខ្លួនទៅលោកតាស្នេហ៍គោក៏បានប្រើកម្លាំងបាញ់ទៅកាន់ស្វាយក៏បានគេឆ្វេងគេស្ដាំក៏ដូចជាផ្លាទីមកអង្គុយលើស្នេហ៍របស់គាត់មកខាងទៀតនិយាយបែបឌឺដងមើលទៅស្នេហ៍របស់លោកនៅពេលនេះគឺកំពុងតែដោះវិញហើយមែនទេហើយវាប្រកាសជារបស់ស្នេហ៍ខ្លាំងណាស់ហើយអញ្ចឹងគាត់ធ្វើឲ្យលោកតាស្នេហ៍គោក៏ពិតជាខឹងកាន់តែខ្លាំងទៀតហើយឥឡូវតាឯងពិតជាប្រហើនខ្លាំងណាស់ប្រប្រាស់កម្លាំងបាញ់ទៅកាន់ស្វាយក៏បានប្រើប្រាស់ជាន់ផ្លាទីគិតពីទីកន្លែងនេះមិនទិញអញ្ចឹងក៏បានប្រើដួងភ្លើងនេះក្រីវាយទៅកាន់លោកតាស្នេហ៍គោក៏ធ្វើគាត់ឡើងប៉ាំងថយក្រោយកំហឹងរបស់គាត់គឺកាន់តែខ្លាំងធ្វើរូបកាយវិញ្ញាណរបស់គាត់ប្រែទៅជាពណ៌ក្រហមអញ្ចឹងគាត់ក៏បានចាប់ស្រាយចូលនៅក្នុងកណ្ដាប់ដៃរបស់គាត់និយាយខ្លាំងហឹងឥឡូវតាខ្ញុំពិតជាចង់ដឹងណាឯងនៅពេលនេះគឺបានជាប់នៅក្នុងកណ្ដាប់ដៃរបស់ខ្ញុំហើយឯងគឺអាចគេខ្លួនដោយរបៀបម៉េចប្រើប្រាស់កម្លាំងពីចង្អុលដៃរបស់គាត់បាញ់ទៅពេញមកតំហឹងស្វាយនៅវិញបានត្រឹមតែញញឹមដែលប្រើប្រាស់ជាន់ផ្លាទីចេញពីកណ្ដាប់ដៃរបស់គាត់តាន់ពេលយល់ទៅកម្លាំងរបស់គាត់គឺពិតជាខ្លាំងវាយបំបែកនៅទីក្រុងឋានសួគ៌របស់គាត់បែកខ្ទេចស្វាយបានជាបែបឌឺដងកម្លាំងរបស់លោកគឺពិតជាខ្លាំងណាស់ហើយតកូលឋានសួគ៌របស់លោកនៅពេលនេះក៏ត្រូវបានបំផ្លាញផងដែរអញ្ចឹងខ្ញុំពិតជាចង់ដឹងណាតើតកូលឋានសួគ៌របស់លោកបង្កើតឡើងវិញនៅថ្ងៃអនាគតដោយរបៀបម៉េចហើយក៏បានសម្រាប់ខ្លួនចាក់ចេញលោកតាស្នេហ៍គោគាត់គឺមិនដែលស្វាយចាក់ចេញទៅណាទេក៏បានហត់ដេញតាមប៉ុន្តែស្វាយគឺត្រឡប់មកវិញវាយលោកតាស្នេហ៍គោមួយដៃឡើងប៉ាំងថយក្រោយរងរបួសជើងធ្ងន់ធ្ងរលោកតាស្នេហ៍គោគាត់គិតថាមើលទៅអាឡឹមនៅនឹងប្រកាសជាមានវិជ្ជាពិសេសអ្វីដែលត្រូវលាក់បាំងនៅក្នុងការលាក់ខ្លួនចាក់ចេញមិនខានអញ្ចឹងគុណតាមស្វែងរកទីតាំងរបស់គេឲ្យឃើញហើយប្រចាំម្នាក់នេះគាត់បានហាមឃាត់លោកកា
ពីលោកនៅពេលនេះរងរបួសចន្ទធ្ងន់ធ្ងរបើសិនបើលោកបង្ខំប្រាប់ប្រាស់កម្លាំងថាពលវេទមន្តទៀតនោះនឹងប្រាប់ប្រាស់អាយុជីវិតរបស់លោកប៉ុន្តែលោកតាស្នែងគោគាត់គឺមិនបានខ្វល់ទេដោយសារតែអាយុកាលរបស់គាត់ក៏ជិតដល់ទីបញ្ចប់ផងដែរខ្ញុំគួរណាស់តែប្រាប់ប្រាស់អាយុកាលរបស់ខ្ញុំដើម្បីកំចាត់អមរនេះឲ្យតទៅបានខ្ញុំគឺជឿជាក់ថានឹងអាចកំចាត់គេបានជាជាមិនខានប្រាប់ប្រាស់កម្លាំងរបស់គាត់ពេលពេញនៅក្នុងទីក្រុងថាងសួរទៅមូលតាមស្វ័យរកសិហើយស្វ័យគឺកំពុងតែព្យាយាមផ្លាទីគេខ្លួនតែបន្តមកស្វ័យគឺមិនបានគេតំណាទៀតទេលោកតាស្នែងគោនៅពេលនេះគាត់គឺកំពុងតែប្រាប់ប្រាស់កម្លាំងរបស់គាត់កាន់តែខ្លាំងទៅគាត់ធ្វើជាមហោចេញពីភ្នែករបស់គាត់នៅពេលដែលស្វ័យបើភ្នែកឡើងបានធ្វើកម្លាំងផ្ទុះចេញពីមាត់និងភ្នែករបស់គាត់ទាំងសងខាងគាត់គឺនៅស្មារតីទេហេតុអ្វីបញ្ជារឿងនេះអាចទៅរួចអាលអត់ម្នាក់នឹងហេតុអ្វីបញ្ជាអាចធ្វើអញ្ចឹងបានជាលោកតាស្នែងគោដោយពេញកម្លាំងអាចទៅប្រឆាំងជាមួយនឹងភ្នែកទិដ្ឋភាពរបស់ស្វ័យបានគាត់ក៏ត្រូវបានបាត់បង់ជីវិតភ្លាមទៅស្វ័យក៏បានធ្វើត្រឡប់មកវិញនិយាយថាអ្នកដែលបានធ្វើបាបខ្ញុំពីមុនមកក៏ត្រូវបានសម្លាប់ហើយអញ្ចឹងក៏នំរបស់ពួកជឹងរវាងតកូលថាងសួរក៏ត្រូវបានបញ្ចប់ដូចគ្នាផងដែរហើយដូច្នេះស្វ័យក៏បានហងកណៃហ៊ូលងចាចេញមនុស្សទាំងអស់គ្នាដែលស្ថិតនៅក្បែរទីក្រុងក៏បាននិយាយទៅសារថាមនុស្សម្នាក់នេះអាយុជាង20ឆ្នាំទេប៉ុន្តែសមត្ថផលក៏ដូចជាកម្លាំងរបស់គេគឺពិតជាខ្លាំងមានតែម្នាក់ឯងក៏បានសម្លាប់ចាស់ទុំដែលស្ថិតនៅតកូលថាងសួរចំនួន3នាក់ពិតជាអស្ចារ្យខ្លាំងមែនទែនចំពោះហ៊ូលងក៏បានសួរស្វ័យថាបងនៅពេលនេះគឺចង់ទៅណាបន្តទៀតស្វ័យបានជាប្រាប់ថានៅពេលនេះខ្ញុំនឹងទៅជួបជាមួយនឹងឪពុកម្ដាយរបស់អូនក៏ធ្វើហ៊ូលងគឺពិតជាផ្អើហើយសាច់រឿងរបស់យើងនៅភាគទី207ក៏ត្រូវបានកាត់ស្លេះតែប៉ុណ្ណឹងដែរបងប្អូនអញ្ចឹងគឺយើងនឹងជួបគ្នាជាមួយនឹងភាគថ្មីជាបន្តទៀតអរគុណច្រើន